បាទខ្ញុំបាទសូមលំអរកាយគ្រប់ជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកខាងតម្រុយបាទវៀតណាមប្រចាំថ្ងៃទី18បាទខែ7ឆ្នាំ2026បាទតមុនជិនដល់តម្រុយថ្ងៃថ្មី admin បាទក៏ដូចជាបងអូនផ្ទៀងផ្ទាត់នៅតម្រុយកាពីសាមិញសិនបាទតោះសាមិញបាទសម្រាប់ជាស្រ័យបាទ admin ឲ្យអោសអោសខ្ទង់0អូ8បុកបុកស្រូវបន្តា87 99ហើយធំកូននឹងមាន78កូននិង345កូនបាទយើងឃើញថាយើងបានចូលបាទយើងបានចូលចំបាទបានចូលចំ99មកគ្រាប់បាទចូលចំ99ប៉ុស្តិ៍ B បាទពុកអាបងនោះគេស្ដាយមែនតែនបាទតោះខប់អីបាន99 2ប៉ុស្តិ៍បាទមក98មកប៉ុស្តិ៍ដែរពុកអាបងនោះគេស្ដាយតោះចូលបាន99បាទក្តារប៉ុស្តិ៍ B ហេហេដល់គ្នាពុកអាបងទាំងគ្នាតោះហើយសម្រាប់ពុកម៉ែបងប្អូនដែលមកក្រោយដែលចង់អដែលមិនទាន់បាន like ក៏ដូចជា subscribe ទេបាទសូម like ក៏ដូចជា subscribe បើកនៅកដឹង admin ម្នាក់មួយផងបាទតោះហើយពេលយប់វិញបាទពេលយប់អូ0អូ8បាទអូ0អូ8ដូចគឺថាដឺតមានចូលទេបាទពេលយប់គឺយើងស៊ីស្អាតតែម្ដងហា3លៃស៊ីមកគ្រាប់បាទត្រឡប់លេខ3មកកន្លែងលេខ7នេះបឿរបស់យើងបាត់ហើយបាទចូលត្រូវរបស់យើងបាត់យប់បានចូលទេបាទយប់យើងឆាចោលបងប្អូនទាំងគ្នាតោះយើងទៅមើលតម្រុយទី18វិញបងប្អូនទាំងគ្នាបាទទី18ខែ7ឆ្នាំ2026បាទពុកបងប្អូនដែលបានអូសឃើញវីដេអូនេះចាយដនឬក៏ឃើញតាមរយៈកាជាវក៏ដូចជា Subscribe ហើយជួយចុច like ម្នាក់មួយផងបាទពុកបងប្អូនដែលអូសឃើញថ្មីថ្មីបាទជួយចុច Subscribe ម្នាក់មួយផងដើម្បីទៅបាននៅតម្រុយបុកចំចំថ្មីថ្មីតោះអូខ្ទង់ថ្ងៃនេះបាទមានអូ0ក៏ដូចជាអូ8បាទអាចលេងបានម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះបាទអូ0អូ8ហើយបុកជាងបុក06បាទ08និង88តោះជុំបើឲ្យចូលចូលចាំចាំតគ្នាបងប្អូនគ្នាហើយក្របធំអញ្ចឹងមាន6 8កុដនិង4 5 6គុណតោះជូនពរបងប្អូនហេហេចូលចូលតគ្នាបាទហើយពុកបងប្អូនដែលបានទស្សនាវីដេអូនេះហើយជួយ like ជួយ share ក៏ដូចជា Subscribe បើកនៅសាកដឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងបាទហើយវីដេអូហ្នឹង admin ក៏មានតែប៉ុណ្ណឹងជូនពរឲ្យពុកបងប្អូនទាំងគ្នាទទួលបានលាបបានជ័យបានហេបានសំណាងនិងចូលចំចំទាំងអស់គ្នាណាពុកបងប្អូនទាំងគ្នាហើយជាពិសេសកុំភ្លេចជួយចុច like Subscribe បើកនៅសាកដឹងម្នាក់មួយម្នាក់មួយបាទពេលណា admin ឬក៏លោកគ្រូផុសតម្រុយទៅថ្មីថ្មីពុកបងប្អូនឃើញមុនគេតែម្ដងបាទវីដេអូហ្នឹងមានតែប៉ុណ្ណឹងជូនពរពុកបងប្អូនសំណាងល្អទាំងអស់គ្នាហេហេបាទសុខភាពល្អ bye bye ជម្រាបលាបាទហេហេ។